ខ្ញុំបាទមកសំនៀងសូមគោរពនិងជម្រាបសួរប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីកិច្ចពិភាក្សាពិសេសរបស់ទូរទស្សន៍ព័ត៌មាន BTV ទូរទស្សនិកជននៅក្នុងកម្មវិធីនៅថ្ងៃនេះគឺយើងខ្ញុំសូមផ្ដល់ជូននៅកិច្ចពិភាក្សាក៏ដូចជាកិច្ចសម្ភាសសំខាន់ទាក់ទងទៅនឹងរឿងព្រះជីកហ្វូណនដេជោព្រះជីកហ្វូណនដេជោបើកការដ្ឋានជាផ្លូវការនៅថ្ងៃទី5ខែសីហាឆ្នាំ2024សម្រាប់រឿងព្រះជីកនេះជាក់ស្ដែងគឺមានចំណុចសំខាន់សំខាន់ច្រើនដែលយើងអាចនិយាយទាក់ទងនឹងគម្រោងជាប្រវត្តិសាស្ត្រដ៏ធំរបស់ព្រះរាជាណាចក្រកម្ពុជារបស់យើងនេះទូរទស្សនិកជននៅក្នុងថ្ងៃនេះយើងខ្ញុំសូមលើកយកមុំធំចំនួន2ទាក់ទងនឹងព្រះជីកហ្វូណនដេជោទី1គឺយើងនិយាយអំពីអត្ថប្រយោជន៍ផ្នែកសេដ្ឋកិច្ចដែលយើងអាចទាក់ទាញបានពីព្រះជីកហ្វូណនដេជោហើយទី2ក៏និយាយអំពីទំនាក់ទំនងអំពីព្រះជីកហ្វូណនដេជោនេះបាទថាតើមានការឆ្លុះបញ្ចាំងយ៉ាងណាទៅកាន់ប្រវត្តិសាស្ត្រដ៏យូរលង់និងដ៏រុងរឿងរបស់កម្ពុជាយើងជុំវិញវិធានបទនៅក្នុងថ្ងៃនេះយើងមានការអញ្ជើញចូលរួមពីភ្ញៀវកិត្តិយសចំនួន2រូបបាទនៅក្នុងនោះគឺយើងមានលោកបណ្ឌិតឌៀបសុផលសាស្ត្រាចារ្យប្រវត្តិសាស្ត្រនិងតំណាក់តំណងអន្តរជាតិបាទសូមជម្រាបសួរជម្រាបសួរបាទហើយយើងក៏មានភ្ញៀវកិត្តិយសសំខាន់មួយរូបទៀតគឺលោកបណ្ឌិតគីសេរីវត្តអ្នកជំនាញផ្នែកសេដ្ឋកិច្ចនៃរាជបណ្ឌិតសភាកម្ពុជាជម្រាបសួរលោកបណ្ឌិតបាទបាទទូរទស្សនិកជនដូច្នេះដើម្បីកុំឲ្យទូរទស្សនិកជនរងចាំយូរយើងខ្ញុំសូមចាប់ផ្ដើមផ្ដល់ជូននៅសំណួរដំបូងទៅកាន់ភ្ញៀវកិត្តិយសរបស់យើងតែម្ដងហើយសូមជូននៅសំណួរដំបូងនេះទៅកាន់លោកបណ្ឌិតឌៀបសុផលបាទខ្ញុំបាទសូមគោរពជូននៅសំណួរដំបូងនេះចង់ដឹងថាតើលោកបណ្ឌិតក្នុងនាមជាអ្នកសិក្សាស្រាវជ្រាវច្រើនទាក់ទងទៅនឹងប្រវត្តិសាស្ត្រនៃព្រះរាជាណាចក្រកម្ពុជារបស់យើងតើលោកបណ្ឌិតយល់យ៉ាងណាដែរចំពោះការប្រើប្រាស់ពាក្យ Full Non Daicho ជាការប្រសិទ្ធនាមសម្រាប់គម្រោងព្រះជីកដ៏ធំរបស់យើងនៅពេលនេះបាទសម្តេចទ្រង់អាដាមអស់លោកលោកស្រីជាពិសេសយុវជនយុវនិស្សិតទាំងអស់ជាទីគោរពនិងជាទីស្នេហាគឺជាកិត្តិយសដែលបានផ្ដល់សំណួរឲ្យខ្ញុំតកតងនឹង Full Non Daicho បើសិនជាយើងមើលអត្ថន័យពាក្យដែលថា Full Non Daicho នៃត្រង់ Full Non គឺជាឈ្មោះរដ្ឋរបស់យើងដែលទើបតែកកើតដំបូងយើងរដ្ឋដំបូងគឺ Full Non បន្ទាប់ពី Full Non គឺចិនឡាចិនឡាគឺកម្ពុជាទេសម័យអង្គរមកសម័យចតុមុខហើយតរៀងរហូតមកដល់បច្ចុប្បន្នអញ្ចឹងបានន័យថាពាក្យ Full Non នឹងគឺនៅពេលដែលកើតរដ្ឋឡើងបាទហើយនៅបន្ទាប់មកទៀតមានពាក្យដៃជូដៃជូនឹងគឺដៃជះគឺជាគរមនីមួយជូនចំពោះវីរៈបរិសជាតិជាច្រើននៅក្នុងប្រវត្តិសាស្ត្រមានដៃជូយោតមានដៃជូដំដិនណាមានដៃជូមាសផ្សេងផ្សេងទៀតហើយត្រូវដឹងថាដៃជូទាំងអស់ហ្នឹងមិនមែនជារាជវង្សានុវង្សគឺកើតចេញពីកូនរាជដែលមានអំណាចដោយសារតែការខិតខំប្រឹងប្រែងយកជីវិតយកទៅបដូរដើម្បីប្រទេសជាតិហើយរំដោះប្រទេសជាតិចេញពីសោកនាដកម្មធ្វើឲ្យរួចផុតពីការគៀបសង្កត់ពីប្រទេសជិតខាងផងពីសោកនាដកម្មដោយសាររឿងអ្វីផ្សេងផ្សេងដើម្បីសង្គ្រោះនិយាយឲ្យខ្លីគឺសង្គ្រោះប្រទេសជាតិហើយបានទទួលគោរមនាមដៃជូចំណែកដៃជូយើងផ្សារភ្ជាប់នឹងព្រះជីកហ្វូណនដៃជូគឺដៃជោសម័យថ្មីដៃជោសម័យទំនើបគឺតកតងនឹងដៃជោមួយរូបទៀតគឺដៃជោសែនគឺសម្ដេចអគ្គមហាសេនាបតីដៃជោហ៊ុនសែនដែលលោកជាអ្នកជាស្ថាបនិកជាស្ថាបនិកនៃការបង្កើតគម្រោងព្រះជីកហ្វូណនដៃជោហើយដែលត្រូវបានបន្តដោយសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតអញ្ចឹងឥឡូវយើងគិតមើល
តាំងពីកោះកើតមកប្រទេសយើងមិនមែនជាចៃដន្យទេហ្វូណនគឺជាប្រទេសមួយដែលប្រកែខាងផ្លូវទឹកហើយរហូតមកដល់ឥឡូវនេះយើងបានធ្វើប្រេះជីកមួយដែលមានអត្តន័យជាប្រវត្តិសាស្ត្រមួយដ៏ធំធេងហើយបានត្រូវបង្កើតដោយក្រុមមនីមមួយគឺសម្ដេចអគ្គមហាសេនាបតីដែលជួហ៊ុនសែនអញ្ចឹងការដាក់ឈ្មោះហ្វូណនដែលជួជាប្រេះជីកផ្សារភ្ជាប់ពីការកកើតនគររហូតមកដល់បច្ចុប្បន្ននេះគឺជាការរំលឹកអតីតកាលនៃការកកើតរដ្ឋមួយដែលធ្លាប់តែកើតគុំថ្កើងមានអរិយធម៌ខ្ពង់ខ្ពស់ល្បីសុះស្រាយពេញសកលលោកហើយក៏មានការបត់បែនធ្លាក់ចុះសឹងតែផុតរលត់នៅក្នុងរបបបល័យពុជសាសស្រាប់តែលេចឡើងដៃជួសែនសង្គ្រោះប្រទេសជាតិហើយឥឡូវនេះមានឱកាសមុននឹងចេញពីតំណែងជានាយករដ្ឋមន្ត្រីលោកបានដាក់ស្នាដៃមួយទៀតមុនពេលចាក់ចេញគឺគម្រោងប្រជិកហ្វូណនដៃជួអញ្ចឹងការអបសិទ្ធនាមហ្វូណនដៃជួនេះពិតជាស័ក្តិសមត្រឹមត្រូវពីប្រវត្តិសាស្ត្រនៃនគរខ្មែរត្រឹមត្រូវនៃវីរភាពគុណសម្បត្តិរបស់សម្ដេចអគ្គមហាសេនាបតីដៃជួហ៊ុនសែនណាហើយក៏ជាគម្រោងមួយជាគម្រោងប្រវត្តិសាស្ត្រសម្រាប់ជាតិខ្មែរទាំងមូលដែរបាទការស្ថាបនាឲ្យមានទៅជាគម្រោងប្រជិកហើយបន្ទាប់ពីបើកការដ្ឋានទៅគឺការដ្ឋាននឹងប្រើពេលបាទរហូតដល់ឆ្នាំ2028បើមិនមានការប្រែប្រួលទេនោះប្រជិកហ្វូណនដែលជួររបស់យើងនឹងលេចចេញជារូបរាងមានក្តីសង្ឃឹមខ្ពស់ណាស់ថាប្រជិកហ្វូណនដែលជួរនេះបាទនឹងអាចជួយចូលរួមចំណែកបន្ថែមទៀតនៅក្នុងការលើកស្ទួយនៅសេដ្ឋកិច្ចរបស់ប្រជាណាចក្រកម្ពុជាលោកបណ្ឌិតគីស្រីវត្តជារួមក្នុងនាមលោកជាអ្នកសិក្សាស្រាវជ្រាវតទៅនឹងផ្នែកសេដ្ឋកិច្ចនេះច្រើនលោកបានមើលឃើញថាតាមមជ្ឈបាយណាខ្លះដែលប្រជិកហ្វូណនដែលជួនឹងអាចជួយផ្ដល់ផលប្រយោជន៍ផ្នែកសេដ្ឋកិច្ចសម្រាប់ជាតិកម្ពុជាយើងបាទបាទចំពោះប្រជិកហ្វូណនដែលជួនេះយើងឃើញថាមាន6ចំណុចសម្រាប់ជាប្រយោជន៍ដល់សេដ្ឋកិច្ចកម្ពុជាយើងទី1វាជាប្រព័ន្ធដឹកជញ្ជូនហើយនៅក្នុងប្រព័ន្ធដឹកជញ្ជូននេះមិនមែនយើងអត់មានប្រព័ន្ធដឹកជញ្ជូនទេក៏ប៉ុន្តែប្រព័ន្ធដឹកជញ្ជូនផ្លូវទឹកគឺជាប្រព័ន្ធដឹកជញ្ជូនមួយដែលធ្វើឲ្យយើងសន្សំសំចៃហើយការសន្សំសំចៃនេះវារួមចំណែកឲ្យយើងបង្កើនឧត្តមភាពក្នុងការនាំចេញនិងការប្រកួតប្រជែងនៅលើឆាកអន្តរជាតិយើងដឹងថាតាមការគណនាបានលើកឡើងថាប្រេងជីកនេះនឹងជួយធ្វើឲ្យកាត់បន្ថយការចំណាយក្នុងមួយទូកុងតឺន័ររហូតដល់ទៅ300ដុល្លារអាមេរិកអញ្ចឹងប្រសិនបើយើងទំនិញរបស់យើងមានថ្លៃទាបជាងមុន300ដុល្លារអាមេរិកគឺជាសក្តានុពលដ៏ខ្លាំងមួយនៅក្នុងការប្រកួតប្រជែងជាមួយបណ្ដាប្រទេសនានាផងដែរលើវិស័យដឹកជញ្ជូននិងការនាំចេញផលិតផលរបស់យើងបាទទី2ក្រៅតែពីវិស័យនៃការដឹកជញ្ជូននេះវារួមចំណែកមួយទៀតគឺការធ្វើដំណើរបាទយើងអាចនឹងធ្វើដំណើរកំសាន្តតាមប្រេងជីកនេះបាទទៅកាន់សមុទ្របាទជាការធ្វើដំណើរជាការធ្វើទេសចរនៅក្នុងនោះក៏ជាការរួមចំណែកមួយនៅក្នុងវិស័យសេដ្ឋកិច្ចយើងដែរបាទទី3តើយើងបានផលអីទៀតយើងមើលថាប្រេងជីកនេះវានឹងផ្ដល់សក្តានុពលមួយទៀតគឺជួយគ្រប់គ្រងទៅដល់កសិផលរបស់កសិករនិងផលិតកម្មដែលចេញពីរោងចក្របាទកាលណាយើងមានប្រេងជីកមានការដឹកជញ្ជូនមានភាពងាយស្រួលវាជាកត្តាមួយទាក់ទាញអ្នកវិនិយោគឲ្យគាត់ចូលមកក្នុងប្រទេសកម្ពុជាយើងបាទនៅពេលដែលអ្នកវិនិយោគគាត់ចូលមក
មិនបានគាត់ចូលដោយសារគាត់ឃើញមានប្រាក់ចំណេញបាទមានឱកាសប្រកួតប្រជែងច្រើនអញ្ចឹងបរិយាកាសនៃការប្រកួតប្រជែងរបស់យើងចាប់ផ្ដើមមានភាពល្អប្រសើរហើយនឹងតាក់ទាញឲ្យវិនិយោគចូលមកនឹងជាផលប្រយោជន៍ទី3ដែលយើងទី4ដែលយើងឃើញថាកសិផលក៏អាចដំណើរការបានផលិតកម្មនៅក្នុងរោងចក្រក៏ដំណើរការបានហើយមានវិនិយោគមកទី5គឺបងប្អូនកម្មករយើងមានការងារធ្វើកសិករយើងមានខ្សែច្រវាក់ផលិតកម្មគាត់មានដំណើរការបាទអញ្ចឹងទាំងអស់នេះវាសិតតែចេញពីការគ្រប់គ្រងដោយប្រេងជីកនេះបើគ្មានប្រេងជីកនេះយើងពិបាកនៅក្នុងការដឹកជញ្ជូនកសិផលយើងពិបាកនៅក្នុងការដឹកជញ្ជូនផលិតផលអញ្ចឹងកម្មករអ្នកវិនិយោគក៏អត់មកឬក៏គេមកយឺតមកតិចហើយទី2គឺបងប្អូនកម្មករយើងក៏ពិបាករកការងារធ្វើពីលើនឹងដែរអញ្ចឹងវាបានជួយគ្រប់គ្រងគ្នាទៅវិញទៅមកហើយនឹងទី6ទី6ប្រេងជីកនេះវាបង្កើនអនុភាពសេដ្ឋកិច្ចយើងមួយទៀតបាទអនុភាពសេដ្ឋកិច្ចមួយទៀតគឺការពឹងពាក់ទៅលើប្រទេសជិតខាងបាទពីដើមកន្លងមកការដឹកជញ្ជូនរបស់យើងដើម្បីចូលមកដល់ផែភ្នំពេញគឺយើងប្រើតាមទន្លេបាទទន្លេបាសាក់បាទចេញពីវៀតណាមចូលមកយើងបាទហើយវៀតណាមតាមទន្លេយើងមកដល់ផែភ្នំពេញគឺមានន័យថាតភ្ជាប់តាមរយៈទន្លេបាសាក់កាត់តាមប្រទេសវៀតណាមទៅដល់សមុទ្រនិងទៅដល់កំពង់ផែខាត់ឡៃឬក៏កៃម៉ែបរបស់វៀតណាមអញ្ចឹងការបង្កើនឧត្តមភាពដោយខ្លួនឯងនេះឈប់ពឹងពាក់លើអ្នកដទៃវារួមចំណែកបង្កើតសក្តានុពលនិងអំណាចសេដ្ឋកិច្ចដោយខ្លួនឯងមួយចំណែកដែលធ្វើឲ្យខ្មែរយើងមានភាពរឹងមាំបាទអញ្ចឹងការបង្កើនឧត្តមភាពខ្លួនឯងបង្កើនអំណាចចរចាអំណាចតថ្លៃផ្នែកសេដ្ឋកិច្ចដោយខ្លួនឯងគឺធ្វើឲ្យខ្លួនកាន់តែរឹងមាំហើយនឹងក្លាយទៅជាប្រទេសមួយដែលលេចធ្លោនៅក្នុងឆាកអន្តរជាតិដើម្បីឈានតភ្ជាប់ទៅកាន់គោលដៅរបស់កម្ពុជាយើងគឺ2030ទៅជាប្រទេសចំណូលមធ្យមកម្រិតខ្ពស់និង2050ទៅជាប្រទេសចំណូលខ្ពស់បាទឥឡូវយើងងាកទៅកាន់អតីតកាលរបស់យើងនៅក្នុងសម័យប្រវត្តិសាស្ត្របាទជួនសម្លួបន្តទៅកាន់លោកបណ្ឌិតឌៀបសុផលបាទលោកបណ្ឌិតតើនៅក្នុងសម័យអតីតកាលបរមបុរាណរបស់ខ្មែរយើងដែលយើងក៏ជាប្រទេសជាអាណាចក្រមួយដ៏រុងរឿងដែរតើការធ្វើពាណិជ្ជកម្មតាមផ្លូវសមុទ្រផ្លូវទឹករបស់កម្ពុជាយើងនៅពេលនោះមានសភាពយ៉ាងណាដែរបាទអរគុណខ្ញុំបាននិយាយរួចហើយនគរដំបូងរបស់យើងនគរហ្វូណនបាទឬមួយអាចហៅម្យ៉ាងទៀតថានគរគោកធ្លកឬមួយនគរភ្នំហើយតើមានអ្វីដែលជាសក្តានុពលសេដ្ឋកិច្ចពាណិជ្ជកម្មនៅពេលហ្នឹងគឺគេបានរកឃើញកំពង់ផែអូកែវកំពង់ផែអូកែវនេះបើសិនជាយើងគិតមើលវាជាប្រេះជីកផងវាជាកំពង់ផែផងខ្ញុំបានមើលសិភៅស្ថាបត្យកម្មអ្នកស្រាវជ្រាវរុស្ស៊ីគាត់ថាជីកចូលពីសមុទ្រមក1800ម៉ែត្របាទហើយនៅសងខាងមានផ្លូវ4ខ្សែអញ្ចឹងវាមិនមែនគ្រាន់តែជាកំពង់ផែតូចមួយគឺជាទីក្រុងគឺជាទីក្រុងហេតុដូចម្ដេចបានជាទីក្រុងនឹងវាធំបើសិនជាសក្តានុពលសេដ្ឋកិច្ចរបស់ហ្វូណនណាខ្សោយគឺមិនអាចមានទេតែកំពង់ផែនេះបំរើឲ្យអីខ្លះពាណិជ្ជកម្មក្រៅប្រទេសគេបានរកឃើញកាក់រូម៉ង់នៅទីនោះអញ្ចឹងអាកាក់ហ្នឹងជាទឹកតាំងបានន័យថាម៉េចណាមានអ្នកខ្លះសន្និដ្ឋានថាគឺជាជនជាតិរូម៉ង់ដែលបានមកដល់ទីនឹងហើយចំណែកលោកកាំងថៃនឹងជូជីងក៏មានសរសេរដែរអំពីរបាយការណ៍មួយស្ដីអំពីជនជាតិប្រចាំប្រទេសប្រចាំប្រទេសនេះគឺសំដៅទៅលើជនជាតិរូម៉ង់ហ្នឹងបានចូលទៅគាល់ព្រះមហាក្សត្រខ្មែររៀបរាប់អំពីនគរមួយដ៏អស្ចារ្យគឺនគរឥណ្ឌាហើយចាប់ពីពេលនោះមកយើងក៏បានចេញពីអូកែវហ្នឹងទៅឥណ្ឌាអញ្ចឹងអានេះគឺជារឿងមួយដែលនិយាយអំពី
ភាពប៉ិនប្រសប់របស់ហ្វូណននៅក្នុងការធ្វើដំណើរតាមផ្លូវទឹកប៉ុន្តែបើសិនជាយើងគិតមើលមែនតើរាជធានីហ្វូណនមានការតិចណាលោកសុកសដេសថានៅឯជើងកាច់បាភ្នំចំណែកលោកពូលពេលយូក៏ថាវាគួរនៅតាមទលីមេគង្គឬមួយទលីបាសាប៉ុន្តែទីហ្នឹងត្រូវតែមានសំណង់ចាស់ច្រើនប៉ុន្តែតាមការស្រាវជ្រាវរបស់បុរាណវិទូយើងសប្ដាហ៍គឺថាគ្មានណាក្រៅពីអង្គរបរិយឯងអង្គរបរិយខេត្តតកែវខេត្តតកែវហើយនៅពេលដែលធ្វើកំណាយទៅគេសន្និដ្ឋានថាតាមកំណាយដែលបានរកឃើញនេះគុលភាពទាំងឡាយដែលច្រើនសន្ធឹកសន្ធាប់កន្លែងនេះមិនមែនជាកន្លែងផលិតទេគឺជាមជ្ឈមណ្ឌលពាណិជ្ជកម្មមួយដែលប្រមូលពីគ្រប់ទិសទីយកមកដល់ទីនោះហើយហេតុដូចម្ដេចបានយកមកដល់ទីនោះទីនោះគឺជាមជ្ឈមណ្ឌលគឺជារាជធានីហើយក៏នៅមិនឆ្ងាយពីអូរកែវដែរបាទហើយយើងក៏មានស្នាមប្រេកជីកបុរាណតាំងពីសម័យហ្វូណនដែលឥឡូវហ្នឹងដល់ហ្វូណនដែរជួក៏រត់ទៅតាមនឹងដែរបាទគឺរត់ទៅដល់អូរកែវចេញពីអូរកែវគឺចេញទៅសមុទ្រចេញទៅបណ្ដាប្រទេសមហាអំណាចផ្សេងៗទៀតបាទត្រង់ចំណុចនេះចង់កាត់ប្រសាសន៍លោកបណ្ឌិតបន្តិចបាននៃថានៅក្នុងសម័យនោះយើងក៏ធ្លាប់មានប្រេកជីកដែរយើងក៏ធ្លាប់មានប្រេកជីកបាទហើយមិនត្រឹមតែប្រេកជីកទេខ្ញុំចុះទៅស្រាវជ្រាវខ្លួនឯងហើយគួរឲ្យសោកស្ដាយឥឡូវហ្នឹងមានកំពែង6គីឡូម៉ែត្រហើយសង់កំពែងហ្នឹងដូចកំពែងយេតសោតរៈបរៈអញ្ចឹងណាហើយគ្រាន់តែធ្វើអំពីដីយៈសោតរៈបរៈគេកំពែងគេរៀបជាថ្មប៉ុន្តែស្រាប់តែបណ្ដូលកំពែងសិតតែអត់ហើយយើងគិតមើលតើបច្ចេកទេសមកពីណាដែលធ្វើអត់2000ឆ្នាំហើយមើលទៅឃើញដូចថ្មីចាស់អញ្ចឹងគួរតែគិតអំពីបច្ចេកវិទ្យារបស់ដូនតាយើងហើយភាពខ្លាំងទាំងអស់ហ្នឹងហើយគឺបំរើផលប្រយោជន៍ទទួលបានមកវិញដែរអីពាណិជ្ជកម្មក្រៅប្រទេសគឺពីអង្គរបរិយទៅអូកែវហើយបន្ទាប់ពីហ្នឹងមកយើងបានចេញពីសម័យហ្វូណនមកដល់សម័យអេសានបុរៈបាទអេសានបុរៈគឺយើងនៅឯកំពង់ធំទេបាទនៅកំពង់ព្រៃគុកបាទសម្បូរព្រៃគុកក៏យើងមិនចោលដែរបាទចេញពីសម្បូរព្រៃគុកគឺយើងចូលឡើងស្ទឹងស្ទឹងកំពង់ធំបាទស្ទឹងសែនបាទហើយធ្លាក់មកដល់ទលាសាបចេញពីទលាសាបចុះមកទៅសមុទ្រអដែលអញ្ចឹងរឿងផ្លូវទឹកនេះយើងមិនដែរចោលសម័យកាលណាមួយហើយសប្ដាហ៍នេះក៏មានការដាក់ការសង្ស័យមួយគឺនៅកំពង់ឈើទាលបាទណានៅអេសានបុរៈហ្នឹងអាចជាកំពង់ផែកាលពីសម័យបុរាណទៀតចុះដល់ពេលទៅសម័យអង្គរសម័យអង្គរកំពង់ផែនៅសម័យអង្គរគឺនៅបឹងទន្លេសាបហ្នឹងតែម្ដងដែលភ្ជាប់ទៅនឹងតំបន់អង្គរពីមហិន្ទ្របុរៈចុះមកតាមស្ទឹងទាំង3មកដល់តំបន់អង្គរចុះពីអង្គរតាមស្ទឹងហ្នឹងរហូតទៅដល់បឹងទន្លេសាបចេញពីបឹងទន្លេសាបធ្លាក់មកទន្លេសាបទន្លេបាសាក់ដូចបណ្ឌិតគីស្រីវត្តបានយើងចេញទៅសមុទ្រពេលអាហ្នឹងគឺទឹកដីរបស់យើងបាទគឺផ្លូវទឹកទាំងអស់ហ្នឹងហើយដែលផ្ដល់សក្តានុពលឲ្យគ្រប់កាលសម័យរបស់យើងហ្នឹងអភិវឌ្ឍសេដ្ឋកិច្ចបានជាលឿនបាទទោះបីចាក់ចេញពីតំបន់អង្គរហើយក៏ដោយក៏យើងមកធ្វើរាជធានីមកចាក់ទៅមុខចាក់ទៅមុខក៏យើងសង់នៅត្រង់កន្លែងដែលទន្លេ4ជួបជុំគ្នាត
ើយើងសម្លឹងឃើញថាផ្លូវទឹកនេះមិនអាចខ្វះបានទេណារហូតប៉ុន្តែគួរឲ្យសោកស្ដាយឆ្នាំ1949ថ្ងៃ4ខែមិថុនាក្រអំណាចអាណានិគមនិយមបារាំងបានកាត់ទឹកដីកម្ពុជាក្រោមឲ្យទៅស្ដេចបាវដាយការកាត់ទឹកដីកម្ពុជាក្រោមឲ្យទៅស្ដេចបាវដាយគឺកាត់ទាំងទន្លេទន្លេមេគង្គទន្លេបាសាក់ដែលជាច្រកចេញទៅសមុទ្ររបស់យើងអញ្ចឹងបានន័យថាដង្ហើមសេដ្ឋកិច្ចមួយឯងត្រូវកាត់ផ្ដាច់ដែលជាដង្ហើមសេដ្ឋកិច្ចមួយផ្ដល់ឲ្យខ្មែរ2000ឆ្នាំមកហើយបាទស្រាប់តែត្រូវបាត់នៅក្នុងថ្ងៃទី4ខែមិថុនាឆ្នាំ1949ថ្មីនេះសោះអញ្ចឹងបន្ទាប់ពី1949មក1953យើងបានទទួលឯករាជ្យនៅពេលដែលបានទទួលឯករាជ្យសម្ដេចព្រះនរោត្តមសីហនុលោកប្រកាសនយោបាយអព្យាក្រឹតប៉ុន្តែអព្យាក្រឹតមួយត្រូវគំនាបទាំងសងខាងវៀតណាមខាងត្បូងកូនអុកអាមេរិកកាំងថៃកូនអុកអាមេរិកកាំងដូច្នេះគំនាបទាំងសងខាងផ្លូវទឹកដែលយើងធ្លាប់តែធ្វើសកម្មភាពដើម្បីលើកស្ទួយសេដ្ឋកិច្ចវាខ្លាយទៅជាតំបន់អសន្តិសុខខ្ញុំបានស្រាវជ្រាវសរសេរនៅក្នុងសិភៅសង្គ្រាមនិងសន្តិភាពរបស់ខ្ញុំណាមានខែខ្លះ120វិធាំងសនាយោធាស្អីទៅដែលហៅថាវិធាំងសនាយោធាបើកប៉ាល់ទៅគេបាញ់កំភ្លើងអញ្ចឹងទៅណាគម្រាមកំហែងអ្វីទៅហាមមិនឲ្យទៅមុខអីអញ្ចឹងទៅអញ្ចឹងគឺអសន្តិសុខអញ្ចឹងហើយបានជាប្របរមរតនកោសម្ដេចព្រះនរោត្តមសីហនុនៅពេលដែលលោកមានអំណាចលោកមិនឃើញថាត្រូវដោះស្រាយយ៉ាងម៉េចបើអសន្តិសុខងាកមកធ្វើផែកំពង់សោមបាទហើយក៏បានផែកំពង់សោមមួយទៅហើយផែកំពង់សោមក៏បានអភិវឌ្ឍយើងដើរនៅលើផ្លូវមួយសង្គ្រាមរបបបល័យពុទ្ធសាសន៍យើងគ្មានឱកាសយើងគ្មានឱកាសហើយរហូតមកដល់យើងទើបតែបានសន្តិភាពនៅឆ្នាំ1998ដែលសម្ដេចតេជោដែលយើងទើបតែនិយាយតេជោសែនបានដាក់ចុះនៅនយោបាយឈ្នះឈ្នះគ្រាន់តែយើងបានសន្តិភាពរហូតមកទល់សពថ្ងៃឃើញថាយើងមានឱកាសដើម្បីកសាងសេដ្ឋកិច្ចយើងមានឱកាសកសាងធនធានមនុស្សយើងមានឱកាសអន្សំលុយអាហ្នឹងដែលសំខាន់ដើម្បីអភិវឌ្ឍសេដ្ឋកិច្ចហេតុដូច្នេះហើយបានយើងមានឱកាសមួយដាក់ចុះនៅគម្រោងគម្រោងអាចថាជាគម្រោងប្រវត្តិសាស្ត្រមួយគឺប្រេជីកហ្វូណនដែលជួបបាទបើតាមប្រសាសន៍របស់លោកបណ្ឌិតបានន័យថាទោះបីជាយើងមានផ្លូវទឹកក៏ដោយបើសិនជាយើងគ្មានសុខសន្តិភាពគ្មានសវត្ថភាពនៅក្នុងការធ្វើនាវាចរក៏ពិបាកដូច្នេះបានន័យថាសុខសន្តិភាពនៅតែមិនអាចកាត់ផ្ដាច់បានទន្ទឹមគ្នាជាមួយនឹងការអភិវឌ្ឍរបស់ប្រទេសយើងជាក់ស្ដែងនៅពេលដែលប្រជាជនហ្វូណនដែលចូលស្ថាបនារួចសន្តិភាពនៅតែមានសារៈសំខាន់សម្រាប់ប្រទេសរបស់យើងបាទសូមអង្វាយសំណួរបន្តមកកាន់លោកបណ្ឌិតគីសេរីវត្តវិញបាទលោកបណ្ឌិតមុននេះលោកបានបង្ហើបបន្តិចដែរអំពីរឿងគោលដៅរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការធ្វើឲ្យកម្ពុជារបស់យើងក្លាយទៅជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030ហើយយើងក្លាយទៅជាប្រទេសចំណូលខ្ពស់នៅឆ្នាំ2050តើប្រជាជនហ្វូណនដែលចូលដែលនឹងលេចវត្តមាននៅកម្ពុជារបស់យើងនេះនឹងអាចចូលរួមចំណែកតាមមជ្ឈបាយណាខ្លះសម្រាប់ការធ្វើឲ្យកម្ពុជារបស់យើងសម្រេចគោលដៅនេះបាទបាទតាមពិតដូចដែលបានលើកឡើងអញ្ចឹងការណាផលប្រយោជន៍សេដ្ឋកិច្ចគឺមានន័យថាវារួមចំណែកធ្វើឲ្យចំណូលជាតិយើងមានការកើនឡើងអញ្ចឹងយើងនិយាយអំពីចំណូលជាតិគឺថាតើអ្វីទៅគេហៅថាប្រទេសចំណូលមធ្យមកម្រិតខ្ពស់
បាទប្រទេសចំណូលមធ្យមរកពោះគឺក្នុងអត្រាមួយដែលប្រជាពលរដ្ឋមានចំណូលជាមធ្យមប្រចាំឆ្នាំរង្វង់$4,000បាទ$4,000ឡើងទៅអញ្ចឹងយើងមើលថាបច្ចុប្បន្ននេះជាមធ្យមយើងមានចំណូលជាង$2,000ហើយនេះសំដៅលើ GDP នោះមែនទេបាទបាទយើងហៅថា GDP per capita បាទចំណូលសម្រាប់មនុស្សម្នាក់ៗក្នុងជាមធ្យមអញ្ចឹងបើសិនតែយើងក៏លើកមើលបងប្អូនកម្មករយើងដែលមានការងារធ្វើប្រាក់ខែ minimum wage ប្រាក់ឈ្នួលអបបរមាគាត់$200ក្នុងមួយខែអញ្ចឹងយើងយកទៅគុណនឹង12ខែទៅយើងឃើញ2,400បាទចំណូលគាត់មួយឆ្នាំ2,400បាទនឹងយើងអត់បាននិយាយអំពីប្រាក់បំណាច់ការងារប្រាក់ថែមម៉ោងអីផ្សេងផ្សេងផងអញ្ចឹងបើសិនជាយើងតាមតួលេខរបស់សមាគមអ្នកកាត់ដេរនោះគឺសមាគមរោងចក្រកាត់ដេរយើងឃើញថាប្រាក់ជាមធ្យមបងប្អូនកម្មករយើងទទួលបានប្រាក់ខែក្នុងរង្វង់320ទៅ340ដុល្លារបាទអញ្ចឹងវាធ្វើឲ្យយើងគុណលេខនឹងវាផុតទៅជាប្រទេសចំណូលមធ្យមកម្រិតខ្ពស់រួចបាត់ទៅហើយបាទហើយទី2ជាប្រទេសចំណូលមធ្យមកម្រិតខ្ពស់នេះវាគិតតាមមេគុណអំណាចទិញមេគុណអំណាចទិញនេះគឺគេយកលុយដុល្លារអាមេរិកជាគោល1ដុល្លារអាមេរិកស្មើនឹង1អញ្ចឹងតើ1ដុល្លារអាមេរិកនៅប្រទេសកម្ពុជាទិញបានទំនិញច្រើនជាងនៅសហរដ្ឋអាមេរិកដែរឬទេនៅអាមេរិក1ដុល្លារទិញទឹកបាន10ខ្មែរយើង1ដុល្លារទិញទឹកបាន40ហេបាទដូច្នេះគេយើងយកលុយហ្នឹងមកគុណនឹងមេគុណអំណាចទិញមក2000ទៀតហើយយកមកគុណនឹងមេគុណយើងថាមេគុណនឹង2ចុះក៏យើងបាន4800ដែរកម្មករយើងបានដល់2400អញ្ចឹងវានឹងคล้ายទៅជាប្រទេសចំណូលមធ្យមកម្រិតខ្ពស់រួចបាត់ទៅហើយក៏ប៉ុន្តែអ្វីដែលកម្ពុជាស្ថិតនៅក្នុងប្រទេសមិនទាន់ទៅចំណូលមធ្យមកម្រិតខ្ពស់នេះសិតតែនៅក្នុងការពិចារណាដើម្បីទទួលបានការអនុគ្រោះមួយចំនួនទៀតដើម្បីកេងចំណេញពីផលប្រយោជន៍នៃប្រព័ន្ធអនុគ្រោះដែរបាទនេះគឺជារឿងមួយដែរទី2សុទ្ធតែជាគោលដៅដែលរដ្ឋាភិបាលនៅតែចង់ជួយបងប្អូនកម្មករយើងឲ្យមានការអនុគ្រោះមួយចំនួនពីទីផ្សារផងដែរក៏នៅបន្តរក្សាហ្នឹងហើយទី2គឺប្រព័ន្ធនៃការគិតលេខតែប្រព័ន្ធនៃការគិតលេខយើងហាក់ដូចជាមិនទាន់គិតលេខឲ្យបានលឿនទេព្រោះវាមានភាពស្មុគស្មាញនៃទិន្នន័យអញ្ចឹងពេលវេលានៃការគិតគូររឿងលេខនេះត្រូវការពេលវេលាហើយត្រូវការអ្នកជំនាញច្រើនមកជួយធ្វើហើយក្នុងនោះដែរទិន្នន័យដែលបានលើកឡើងខាងដើមនេះគឺមិនមែនទិន្នន័យដែលរដ្ឋាភិបាលធ្វើទេខ្ញុំក៏មិនចង់មើលពីរដ្ឋាភិបាលប្រមាណដែរយើងក៏មើលពីដៃគូអភិវឌ្ឍន៍យើងដែរដូច្នេះក៏លេខមកមើលទិន្នន័យរបស់ដៃគូអភិវឌ្ឍន៍វិញយើងឃើញ World Bank ADB IMF ក៏នៅតែគ្រប់គ្រងទៅលើលេខទាំងអស់នេះអញ្ចឹងកាលណាលេខទាំងអស់មានប្រភពមកគ្រប់ជ្រុងជ្រោយយើងយកមកថ្លឹងថ្លែងបានគឺយើងសន្និដ្ឋានថាលេខហ្នឹងវាអាចយកជាកាសបានបាទអញ្ចឹងតាមរយៈទិន្នន័យយើងឃើញបែបនេះអញ្ចឹងការរួមចំណែកអីខ្លះគឺរួមចំណែកនៅក្នុងការបង្កើតការងាររួមចំណែកទៅដល់វិស័យកសិកម្មរួមចំណែកធ្វើឲ្យដីនៅតំបន់ព្រៃជីកនេះដែលពីមុនមកជាដីលិចទឹកតាមលោកគូសុផលធ្លាប់លើកឡើងថាវាជាវាលទំនាបវាជាបឹងបួខ្លះបាទហើយវាជាតំបន់លិចទឹកខ្លះដែលយើងទុកទឹកចោលហើយពេលដែលទឹកចំនួនលិចមកបើយើងមើលពីលើយន្តហោះវិញខ្ញុំឃើញហើយគឺទឹកពេញលើផ្ទៃដីតែម្ដងដល់ពេលខែទឹកស្រកហូរអស់លីងទៅអត់មានកន្លែងទប់ទេដូច្នេះប្រព័ន្ធប្រេជីកនេះជួយឲ្យបង្កើតនៅផលិតភាពផលិតកម្មយើងឡើងវិញឲ្យបានច្រើនជាងមុនប្រសើរជាងមុននិងរួមចំណែកចាក់បញ្ចូលទៅក្នុងសេដ្ឋកិច្ចយើងឲ្យក្លាយទៅជាប្រទេសចំណូលមធ្យមកម្រិតខ្ពស់នោះគឺតាមរយៈការផ្ដល់ការងារការបង្កើតផលិតកម្មជំរុញផលិតភាពលើវិស័យកសិកម្មវិស័យឧស្សាហកម្មយើងហើយនឹងដំណភាពក្នុងការប្រកួតប្រជែងផងដែរបាទចំណុចទាំងអស់នេះគឺជាសក្តានុពលដែលរុញឲ្យមានកំណើនសេដ្ឋកិច្ចយើងបាទអំបញ្ញមិញលោកបណ្ឌិតបានផ្ដល់នៅនិយមន័យប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់ឬចុះនិយមន័យចំណូលខ្ពស់
នៅឆ្នាំ2050ដែលជាគោលដៅរបស់រាជរដ្ឋាភិបាលរបស់យើងតាមរយៈកិច្ចសម្ភារនេះសូមបើកវងកញ្ចក់ចំណុចនេះបន្តិចអាចចាប់ទុកថាជាចំណេះដឹងសម្រាប់ទូរទស្សនិកជនរបស់យើងផងដែរបាទបាទសម្រាប់ប្រទេសចំណូលខ្ពស់គឺមានប្រាក់ចំណូលចាប់ពី8000ដុល្លារឡើងទៅក្នុងម្នាក់បាទអញ្ចឹងនៅក្នុង2050យើងគិតទៅយើងនៅសល់25ឆ្នាំទៀតដើម្បីឲ្យយើងមានចំណូលម្នាក់ឡើង8000ដុល្លារជាមធ្យមបាទជាមធ្យមអញ្ចឹងជាមធ្យមនេះយើងគាត់ថាអ្នកដែលមានចំណូលខ្ពស់អ្នកដែលមានចំណូលមធ្យមនិងអ្នកដែលមានចំណូលទាបបាទអញ្ចឹងយើងនិយាយពីចំណូលមធ្យមមានន័យថាយើងបូកចំណូលទាំងអស់បញ្ចូលគ្នាចែកនឹងចំនួនប្រជាពលរដ្ឋមកវិញយើងឃើញចំណូលមធ្យមនេះបាទបាទអញ្ចឹងវាអាចថាពលរដ្ឋមួយចំនួនតូចនៅក្រោម8000ពលរដ្ឋមួយចំនួនអាចនៅលើ8000ហើយអាចថាមួយភាគធំគឺនៅក្នុងរង្វង់8000នេះបាទបាទបាទជួនសំរួលបន្តទៅកាន់លោកបណ្ឌិតឌៀបសុផលវិញបាទនិយាយអំពីរឿងព្រះជីកហ្វូណនដាជូក៏ខ្ញុំធ្វើឲ្យនឹកឃើញដល់ការគ្រប់គ្រងរដ្ឋកាលពីសម័យបុរាណរបស់ដូនតាយើងហើយនៅក្នុងអត្ថប្រយោជន៍សំខាន់នៃព្រះជីកហ្វូណនដាជូនេះក៏កន្លងមកត្រូវបានសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីកម្ពុជាហើយបច្ចុប្បន្នជាប្រធានព្រឹទ្ធសភាហើយសម្ដេចគឺជាអ្នកផ្ដួចផ្ដើមគំនិតយ៉ាងយកចិត្តទុកដាក់បំផុតរឿងព្រះជីកហ្វូណនតេជោនេះចង់រំលឹកឡើងវិញសម្ដេចបាទសម្ដេចតេជោលោកបានមានប្រសាសន៍ថាព្រះជីកនេះក៏នឹងជួយដល់ខាងវិស័យកសិកម្មផ្នែកវារីវប្បកម្មរបស់ខាងកម្ពុជាយើងដែរតើនៅក្នុងសម័យបុរាណកាលការគ្រប់គ្រងរដ្ឋការគ្រប់គ្រងទៅលើខាងវិស័យកសិកម្មនិងវារីវប្បកម្មរបស់ដូនតាយើងមានលក្ខណៈយ៉ាងណាដែរហើយការធ្វើព្រះជីកយើងនេះតើមានចំណុចណាដែលយើងអាចចាត់ទុកថាស្រដៀងគ្នាឬក៏ដូចគ្នាទៅនឹងអតីតកាលដែរបាទអរគុណចំពោះសំណួរចំពោះសំណួរហ្នឹងខ្ញុំនឹកឃើញដល់ពាក្យសម្ដីរបស់លោក Philip Bernard Grousier លោក Philip Bernard Grousier កាលពីគាត់ធ្វើជាប្រធានអភិរក្សអង្គរគេហៅគាត់ថាប្រជាអធិរាជតែដូចមិនគេហៅគាត់ថាប្រជាអធិរាជគឺគាត់មានកម្មកររបស់គាត់រាប់ពាន់នាក់បាទហើយគាត់រកលុយដើម្បីយកមកជួសជុលអង្គរហើយនៅពេលដែលសិក្សាអង្គរខ្ញុំនិយាយប្រវត្តិរូបគាត់តិចចុះពួកឯងគាត់ល្អសូមអញ្ជើញបាទឪពុករបស់គាត់គឺ Philip Jacques Grousier Philip Jacques Grousier គឺជាស្ថាបត្យករដែលគូសារមន្ទីរយើងសប្តាហ៍ថ្ងៃនេះបាទហើយគួរឲ្យសោកស្ដាយគាត់បានទទួលមរណភាពនៅឆ្នាំ1945បាទដោយសារតែគាត់ចូលចិត្តធ្វើគេហៅថាតេអូគឺវជុឆ្លៅឆ្លងនៅពេលដែលកងទ័ពជប៉ុនចូលមកថាគាត់ជាភ្នាក់ងារហើយគាត់ប្រឆាំងនឹងជប៉ុនគេក៏បាញ់សម្លាប់គាត់ប៉ុន្តែនឹងបាញ់ពេលបាញ់សម្លាប់គាត់ទៅនឹងគឺលោក Philip Bernard Grousier នៅក្មេងឡើយទេម្ដាយរបស់គាត់នឹកឃើញអាមោទនភាពរបស់ប្តីគាត់ជឿចាស់បាទអត់ចង់ឲ្យកូនគាត់មកប្រទេសកម្ពុជាទៀតទេបាទប៉ុន្តែដល់ពេលលោក Philip Bernard Grousier គាត់កើតនៅក្នុងប្រទេសកម្ពុជាហើយនៅពេលដែលទៅសិក្សានៅក្នុងប្រទេសបារាំងដល់ពេលធំឡើងគាត់មិនទាន់មានភរិយាទេគាត់មកធ្វើការជាអភិរិយអង្គរហើយបានជួសជុលប្រាសាទអង្គរណាប្រាសាទអីផ្សេងផ្សេងធំហ្នឹងចឹងបានគេហៅគាត់ថាជាប្រជាអធិរាជសំណេរមួយដ៏មានអត្ថន័យរបស់គាត់គឺគាត់សន្និដ្ឋានថាអរិយធម៌ខ្មែរកើតចេញពីទឹកអញ្ចឹងពាក្យដែលថាអរិយធម៌ខ្មែរកើតចេញពីទឹកហ្នឹងណាវាតកតងនឹងអីតកតងនឹងព្រះជីក
តាក់ទងនឹងបារាយតាក់ទងនឹងប្រព័ន្ធធារាសាស្ត្រផ្សេងផ្សេងអំបាញ់មិញសួរខ្ញុំថាតើសម័យមុនគេរៀបចំប្រព័ន្ធទឹកនឹងយ៉ាងម៉េចបាទឃើញទេគ្រាន់តែកើតចេញពាក្យសម្ដីរបស់លោកហ្វីលីបបៀណាគ្រូស៊ីគឺថាអរិយធម៌ខ្មែរកើតចេញពីទឹកទឹកដែលធ្លាក់ពីភ្នំកលែនទាំងប៉ុន្មានបានចូលទៅក្នុងបារាយចូលទៅក្នុងបារាយឲ្យចេញទៅវាលស្រែវិញស្រែដែលធ្លាប់តែធ្វើមួយដងនៅក្នុងមួយឆ្នាំជួនកាលអត់ទឹកស្កកទៀតប្រែคล้ายទៅជាដីស្រែធ្វើដល់3ដងអាហ្នឹងគ្រាន់តែទឹកបញ្ចូលអូចុះផ្លៃនេះវាចោះណាដែលត្រូវការយកថ្មទម្លាក់មកសង់ប្រាសាទក៏ទៅតាមដងស្ទឹងទាំងឡាយហើយនៅពេលដែលបានភោគផលហើយទម្លាក់មកកំពង់ផែនៅបឹងទន្លេសាបចេញពីបឹងទន្លេសាបទម្លាក់ទៅតាមទន្លេសាបចេញទៅទន្លេបាសាក់ធ្លាយទៅសមុទ្រទៅដល់ប្រទេសចិនទៅប្រទេសណាផ្សេងផ្សេងទៀតដែលមានទំនាក់ទំនងជាមួយនឹងយើងហើយជនជាតិអ៊ីតាលីម្នាក់បានសរសេរសៀវភៅហើយប្រព័ន្ធប្រជិកអូកែវរបស់យើងគាត់ថាជា Golden Heritage ជាមរតកមាសអញ្ចឹងគាត់ឲ្យតម្លៃឲ្យតម្លៃទៅលើប្រព័ន្ធទឹកហ្នឹងហើយដូចជាលោកហ្វីលីបបៀណាគ្រូស៊ីអញ្ចឹងដែរថាប្រព័ន្ធទឹកហ្នឹងឯងដែលធ្វើឲ្យខ្មែរសុខសบายបាទធ្វើឲ្យខ្មែរសុខសบายអញ្ចឹងការគ្រប់គ្រងទឹកអ្វីមួយដែលសំខាន់ការគ្រប់គ្រងទឹកឲ្យទីបំផុតទៅតំបន់អង្គរបែរទៅជាយើងចាក់ចេញពីតំបន់អង្គរអានេះក៏ជាមេរៀនមួយដែរហេតុដូចមិនបានយើងចាក់ចេញពីរាជធានីអង្គរណាមានការសន្និដ្ឋានអីផ្សេងផ្សេងប៉ុន្តែចំពោះខ្ញុំខ្ញុំមើលឃើញចំណុចមួយនៅពេលដែលយើងជាប់អាឡ័យច្បាំងយើងអត់ទៅថែប្រព័ន្ធជលសាស្ត្រយើងនឹងទេយើងអត់ថែនៅប្រែកជីកយើងទេយើងអត់ថែនៅបារាយយើងទេអាទាំងអស់ហ្នឹងត្រូវការថែណាឲ្យមានលក្ខណៈមួយឲ្យវាធ្វើការជាអចិន្ត្រៃយ៍នៅពេលដែលអត់បានថែយើងច្បាំងច្បាំងដោយថាសង្គ្រាមឈ្លានពានពីខាងក្រៅច្បាំងដោយសារព្រះមហាក្សត្ររបស់យើងដណ្ដើមរាជបល្ល័ង្កគ្នាមនុស្សក៏ស្លាប់អស់ច្រើនអត់មានកម្លាំងដើម្បីទៅជួសជុលណាគឺជាសក្តិសោកសង្រេងមួយប្រព័ន្ធធារាសាស្ត្រទាំងឡាយណាប្រព័ន្ធជលសាស្ត្រទាំងឡាយដែលធ្លាប់តែផ្ដល់ឲ្យយើងណាធ្វើស្រែคล้ายទៅជាអរិយប្រទេសមួយដែលល្បីពីពេញសកលលោកឥឡូវហ្នឹងវាលែងផ្ដល់ឲ្យយើងហើយបរៃលែងដកទឹកព្រែកជីកវាហូរទៅណាស្អាតតែចិត្តវាហើយទៅដឹងថាព្រែកជីកទៅហូរទៅវានាំដីវាកកវាស្ទះវាអីគ្រប់បែបយ៉ាងអញ្ចឹងណាអាសង្គ្រាមហ្នឹងវារំខានដល់យើងគ្រប់បែបយ៉ាងសូម្បីតែដែលខ្ញុំបានរៀបរាប់ពីខាងលើហើយយើងក៏ដឹងដែរថាប្រព័ន្ធធារាសាស្ត្រហ្នឹងវាចំណាញ់ណាស់យើងដឹងដែរថាប្រព័ន្ធធារាសាស្ត្រមិនត្រឹមតែផ្លូវនេះវាចោទេវាផ្ដល់នៅកសិកម្មណាហើយអំបញ្ញមិញខ្ញុំគឺជាស្រុកកំណើតខ្ញុំនៅឃុំត្រៃស្លាសណាចេញពីប្រែកតកៅមកណាមុនដំបូងមានការចែកគ្នាថាឆ្លងប្រែកតឯកក្រោយមកទៀតថាត្រូវតែហូរកាត់តាមប្រែកយុហឹងហើយឥឡូវហ្នឹងលឺសូរថាដំណឹងចុងក្រោយត្រូវយកចន្លោះប្រែកយុហឹងនិងប្រែកវត្តពូខ្ញុំថាបើសិនជាតាមចន្លោះហ្នឹងគឺស្រួលដោះស្រាយថាបណ្ដាស្រួលដោះស្រាយបើសិនជាតាមដងប្រែកប្រជាជនរស់នៅប៉ះផ្ទះប្រជាជនច្រើនអញ្ចឹងបើសិនជាតាមចន្លោះប្រែកគឺអាកន្លែងវាទាបស្រាប់ហើយផុតទៅចុងប្រែកប្រហែលជា3គីឡូស្ថិតបឹងទេបឹងហើយធ្លាយទៅចាប់ដៃគ្នានោប្រែកតកៅនៅឯផ្លូវជាតិលេខ1នោះណាអញ្ចឹងទាំងអស់ហ្នឹងវានឹងคล้ายដូចជាបណ្ឌិតគីសេរីវត្តលើកឡើងវាคล้ายពីតំបន់ដែលបោះចោល
ដែលទុកចោលវាខ្លាយទីជាតំបន់ដែលយើងស្រូបយកផលចំណេញពីក្នុងហ្នឹងមកវិញបាទប៉ុន្តែអ្វីមួយដែលសំខាន់ដែលខ្ញុំព្រួយបារម្ភនេះយើងត្រូវទប់ស្កាត់ការពារកុំឲ្យមានរំលោភទៅលើបឹងខ្លាយទៅជារបស់កម្មសិទ្ធិឯកជនតែអញ្ចឹងឆ្លោះគ្នាដែរយើងនឹងគ្មានឱកាសអភិវឌ្ឍទេត្រូវតែហុំពាត់ធ្វើជារបស់រដ្ឋបង្កើតនៅផែនការអភិវឌ្ឍមួយធំបាទនៅពេលដែលផែនការអភិវឌ្ឍធំវាកើតឡើងនៅផែនការអភិវឌ្ឍតូចៗនោះរាប់ម៉ឺនរាប់សែនទៀតអញ្ចឹងអ្វីដែលខ្ញុំមើលឃើញគឺត្រូវការអ្វីដែលគម្រោងវាល្អហើយអាការថែទាំគម្រោងណាផ្នែកធ្នំគម្រោងដើម្បីទាញយកផលប្រយោជន៍គឺជារឿងកាន់តែសំខាន់ទៅទៀតបាទងាកមកកាន់ការសិក្សាបន្តទៀតរបស់លោកបណ្ឌិតគីសេរីវត្តកន្លងមកសម្រាប់បណ្ដាប្រទេសដែលគេមានព្រែកជីកដែរពីព្រោះថាប្រទេសច្រើនណាស់នៅលើពិភពលោកដែលគេមានព្រែកជីកហើយគេបានទាញយកផលប្រយោជន៍តើសម្រាប់បណ្ដាប្រទេសធំៗដែលគេមានព្រែកជីកតើកន្លងមកបានជួយសេដ្ឋកិច្ចគេបាទយ៉ាងណាខ្លះដែរលោកបណ្ឌិតបាទអាចលើកជាឧទាហរណ៍នៅប្រទេសមួយចំនួនបាទខ្ញុំក្រោយឧទាហរណ៍អំពីព្រែកជីកប៉ាណាម៉ាដែលពិភពលោកបានស្គាល់ព្រែកជីកប៉ាណាម៉ានេះយើងឃើញថាបើសិនជាជីវៀងសមុទ្រជីវៀងអាជ្រោយហ្នឹងគឺឆ្ងាយបាទមានចម្ងាយឆ្ងាយអញ្ចឹងគ្រាន់តែធ្វើការកាត់ហ្នឹងគឺអាចធ្វើឲ្យការសន្សំសំចៃពេលវេលាសន្សំសំចៃសហុយនៅក្នុងការដឹកជញ្ជូនហ្នឹងច្រើនបាទអញ្ចឹងគ្រាន់តែឧទាហរណ៍មួយហើយការធ្វើប្រេងជីកនេះវាមានសារៈសំខាន់ពីព្រោះថាការណាគេធ្វើការសិក្សាអំពីប្រេងជីកមួយគេគណនាអំពីថ្លៃដើមនិងផលចំណេញណាបាទហើយយើងឃើញថាបើយើងវងមើលតាមផែនទីនៃប្រទេសប៉ាណាម៉ាចុះមកអាហ្វ្រិកខាងត្បូងបាទហើយវងឡើងមកតំបន់អាមជ្ឈមបូព៌ាអីវិញឬក៏មកអឺរ៉ុបវិញគឺត្រូវការពេលវេលាឆ្ងាយបាទឆ្ងាយអញ្ចឹងការគាត់ណកាត់ប្រទេសនេះគេអាចសន្សំហើយនៅក្នុងពាណិជ្ជកម្មឬសេដ្ឋកិច្ចស្អីដែលសំខាន់គឺពេលវេលាបាទពេលវេលាដូចយើងចឹងប្រទេស Full Non ដែលចូលរបស់យើងអ្វីដែលយើងចំណេញសំខាន់ក្រៅពីថ្លៃដឹកគឺពេលវេលាព្រោះថាពេលវេលាកប៉ាល់ដឹកទំនិញទាំងអស់ហ្នឹងគឺដឹកលុយគឺដឹកលុយបាទបើសិនជាកប៉ាល់មួយដឹក1000កុងតឺន័រឧទាហរណ៍បាទឧទាហរណ៍ណាបាទកប៉ាល់មួយដឹក1000កុងតឺន័របើមួយកុងតឺន័រតម្លៃ5លានដុល្លារយើងគន់ទៅវាមិន5000លានបាទអញ្ចឹងមានន័យថាការដឹកលុយអញ្ចឹងលុយទាំងអស់នេះបើវាដឹកយឺតមានន័យថាវាវិលយឺតកាលណាវាវិលយឺតវាធ្វើឲ្យប្រាក់ចំណេញយើងកើនមកយឺតដែរតែបើវាវិលញាប់វាធ្វើឲ្យប្រាក់ចំណេញយើងកើនញាប់បាទអញ្ចឹងអានេះគឺជាផលចំណេញនៃការធ្វើប្រេងជីកហ្នឹងឯងដែលចំណេញក្នុងការពង្វល់ដើមទុនឲ្យបានលឿនបាទហើយនៅក្នុងសេដ្ឋកិច្ចគេគិតសម្បើមណាគឺការចរន្តនៃការចរាចរលុយហ្នឹងឯងបាទអញ្ចឹងពេលវេលាកាន់តែខ្លីបង្កើតចំណូលកាន់តែច្រើនយើងធ្វើបានច្រើនដងហើយញាប់អញ្ចឹងបើថាម្ដងយើងចំណេញបាន1លានដុល្លារក្នុងមួយថ្ងៃហ្នឹងយើង generate បាន20ដងយើងបាន20លានដុល្លារហើយបាទនេះគាត់ឧទាហរណ៍មួយបាទបាទឥឡូវយើងងាកទៅកាន់សំណួរបែបទូលាយមួយបាទជូនទៅលោកបណ្ឌិតឌៀបសុផលមុនក្នុងនាមប្រជាពលរដ្ឋខ្មែរដែលមានឈាមជ័រជាខ្មែរជាកូនខ្មែរបាទទោះបីថាបានកើតនៅលើទឹកដីយើងឬក៏មិនបានកើតនៅលើទឹកដីយើងតើពួកគាត់គួរតែមានការចូលរួមចំណែកអ្វីខ្លះពិសេសសម្រាប់គម្រោងថ្នាក់ជាតិដ៏ធំជាប្រវត្តិសាស្ត្ររបស់យើងនៅពេលនេះគម្រោងព្រះជីក Funon ដែលចូលបាទអរគុណខ្ញុំសូមបន្តអំពីផលប្រយោជន៍មួយទៀតបាទគឺផលប្រយោជន៍នយោបាយប្រជិកហ្វូណនដែលជួដូចខ្ញុំបានរៀបរាប់ហើយពីមុនគឺយើងចេញទៅសមុទ្រចេញតាមទន្លេប៉ុន្តែដោយបារាំងបានកាត់ដីរបស់យើងឲ្យស្ដេចបើកដៃ
ណាយោងទៅតាមច្បាប់អន្តរជាតិយើងទទួលយកនៅផែនទីដែលអាណានិគមនិយមបន្សល់ទុកឲ្យអញ្ចឹងបានន័យថាបើសិនជាយើងទម្លាក់ទៅតាមទន្លេទៀតយើងត្រូវកាត់ប្រទេសវៀតណាមអញ្ចឹងដូចខ្ញុំបានជម្រាបឲ្យថាមានវិធានសនាយោធាកាលពីសម័យអសន្តិសុខណាហើយអាហ្នឹងរឿងនឹងម្យ៉ាងរឿងនឹងម្យ៉ាងហើយម្យ៉ាងវិញទៀតទោះបីសប្ដងថ្ងៃយើងខ្លាយទៅជាមិត្តនឹងគ្នាក៏ដោយយើងមិនអាចមើលឃើញថាពួកប្រជាជនវៀតណាមដែលធ្វើការនៅក្នុងហ្នឹងវាមានប៉ះល្អកកកពីរឿងផ្លូវចិត្តរបស់គេវាអាចប៉ះពាល់ដល់ព្រោះអីអារឿងធ្វើពាណិជ្ជកម្មគឺជាការប្រកួតប្រជែងបាទការធ្វើពាណិជ្ជកម្មប្រកួតប្រជែងធ្វើម៉េចឲ្យតម្លៃផលិតផលសរុបហ្នឹងវាទាបឲ្យថ្លៃដឹកនាំនោះវាកាន់តែទាបដើម្បីយកលក់ទៅបើសិនជាលក់ទាបក៏នៅតែចំណេញមានការប្រកួតប្រជែងហើយក្នុងបច្ចុប្បន្នលើនេះគឺប្រកួតប្រជែងសេដ្ឋកិច្ចនឹងគឺសម្បើមកគឺសម្បើមកអញ្ចឹងការធ្វើប្រជិកហ្វូណននេះអ្វីដែលចំណេញនយោបាយគឺអធិបតេយ្យភាពនិងឯករាជ្យភាពនៃប្រជិកមួយយើងធ្វើដោយខ្លួនឯងយើងធ្វើដោយខ្លួនឯងមិនបាច់ឆ្លងកាត់ប្រទេសណាបាទអ្វីត្បិតតែមិត្តមែនប៉ុន្តែបើសិនជាយើងមានប្រជិកមួយនឹងទៀតក៏វាកាន់តែប្រសើរសម្ដេចតេជោបានលើកឡើងថាយើងមិនបាត់ទេអ្នកណាគេចង់ធ្វើដំណើរតាមដងទន្លេកាត់ប្រទេសវៀតណាមក៏ធ្វើទៅបាទប៉ុន្តែអ្នកណាចង់ធ្វើដំណើរតាមប្រជិកហ្វូណនក៏ធ្វើទៅនេះធ្វើឲ្យការធ្វើដំណើររបស់យើងកាន់តែសម្បូរបែបនេះគឺជារឿងមួយហើយម្យ៉ាងវិញទៀតខ្ញុំនឹកដល់សម័យអង្គរសម័យអង្គរផលប្រយោជន៍មួយទៀតនៃការធ្វើឲ្យមានទឹកហ្នឹងយើងមើលអត់ឃើញពីលើប៉ុន្តែតាមពិតទឹកនៅក្រោមដីវាជ្រាបបាទនៅពេលដែលជ្រាបទៅដែលធ្វើឲ្យប្រាសាទទាំងឡាយរឹងមាំដោយសារតែគ្រឹះនឹងសត្វខ្សាច់អាហ្នឹងជារឿងមួយតែដល់ជ្រាបទៅវាធ្វើឲ្យរុក្ខជាតិទាំងឡាយនៅក្នុងតំបន់ទាំងអស់នោះវាបៃតងស្រស់បំប្រងអញ្ចឹងតំបន់180គីឡូម៉ែត្រតាមព្រែកជីហ្វូណនដែលជួនឹងវាលែងសោះកក្រោះនៅរដូវប្រាំងទៀតហើយវាคล้ายទៅជាតំបន់ខៀវអាចធ្វើដំណាំផ្សេងៗហើយដឹកបញ្ចូលទៅក្នុងប្រែកជីកយកទៅលក់ទៅបរទេសក៏បានដែរបាទនេះគឺជាផលប្រយោជន៍មួយធំណាស់បើសិនជាបុកសរុបទៅអ្វីដែលបណ្ឌិតគីសេរីវត្តបានលើកឡើងជាច្រើនហើយអំពីផលប្រយោជន៍នៃប្រែកជីកហ្វូណនដែលជួណាខ្ញុំបានលើកឡើងអំពីអតីតកាលនិងបច្ចុប្បន្នកាលអំពីការប្រកួតប្រជែងសេដ្ឋកិច្ចអញ្ចឹងប្រជិកហ្វូណនដែលជួវាផ្ដល់ផលប្រយោជន៍ឲ្យជាតិអញ្ចឹងបើសិនជាផ្ដល់ផលប្រយោជន៍ឲ្យជាតិក្នុងនាមយើងជាជាតិខ្មែរមិនសំខាន់ថាអ្នកឯងរស់នៅឯនាយសមុទ្ររាប់ម៉ឺនគីឡូពីគ្នាទេណាខ្ញុំគិតថាដើម្បីផលប្រយោជន៍ជាតិយើងត្រូវតែព្រោះដៃគ្នាដើម្បីឲ្យជាតិយើងខ្លាំងបើសិនជាជាតិយើងមិនខ្លាំងគេជាប់អត់ហើយគ្មានទេយុត្តិធម៌នៅក្នុងទំនាក់ទំនងអន្តរជាតិអ្នកណាខ្លាំងអ្នកនឹងឈ្នះបាទហេតុដូច្នេះហើយបានជាត្រូវការអ្នកជំនាញអ្នកជំនាញឯកទេសខាងទំនាក់ទំនងអន្តរជាតិអ្នកជំនាញឯកទេសខាងសេដ្ឋកិច្ចខាងអ្វីផ្សេងផ្សេងទៀតដើម្បីគិតគំនិតធ្វើម៉េចឲ្យជាតិយើងស្គមស្កាងឡើងអញ្ចឹងប្រជាជនទាំងអស់នៅលើសកលលោកទូបីរស់នៅទីណាក្នុងប្រទេសក្តីនេះគឺជាផលប្រយោជន៍ធំណាស់សម្រាប់ជាតិយើងណាយើងខ្សោយអស់ជាច្រើនរយឆ្នាំមកហើយដោយសារយើងច្បាំងគ្នាដោយសារតែសត្រូវឈ្លានពានណារឹបរួតដោយសារយើងបែកបាក់គ្នាហេតុដូច្នេះនេះគឺជាឱកាសមួយហើយខ្ញុំចង់ឃើញណាខ្ញុំចង់ឃើញថាប្រជាជាតិហ្វូណនវាខ្លាចទៅជាស្នូលនៃឯកភាពជាតិ
នៃជាតិខ្មែរដ៏កំសត់មួយនេះបាទងាកមកកាន់លោកបណ្ឌិតគីសេរីវត្តដែលលោកអញ្ជើញមកពីខាងរាជបណ្ឌិតសភាកម្ពុជាស្រាប់ផងក៏ឡោមមកយើងបានមើលឃើញថាខាងរាជបណ្ឌិតសភាកម្ពុជាដែលដឹកនាំដោយអាដាមបណ្ឌិតសភាចាសុកទូចលោកបានលើកទឹកចិត្តមែនទែនសម្រាប់រាជរដ្ឋាភិបាលនៅក្នុងការធ្វើឲ្យបាននៅព្រែកជីកហ្វូណនដែលជួនេះគឺជីកព្រែកនេះឲ្យបានអញ្ចឹងឥឡូវលោកមានចង់ដឹងពីការយល់ឃើញវិញថាតើប្រជាពលរដ្ឋយើងបាទជាសំណួរដដែលទៅកាន់លោកបណ្ឌិតបាទឌៀបសុផលអំបញ្ញមិញដែរចំពោះលោកវិញតើលោកមានមតិយោបល់យ៉ាងណាដែរត្រង់ចំណុចនេះបាទបាទចំពោះព្រែកជីកហ្វូណននេះយើងពេលដែលយើងយកសំណួរហ្នឹងមកដាក់យើងត្រូវគិតថាតើយើងស្រឡាញ់ជាតិយើងអត់បាទបើមិនតែយើងស្រឡាញ់ជាតិយើងអ្វីដែលធ្វើនៅក្នុងព្រែកជីកគឺជាផលប្រយោជន៍សម្រាប់ជាតិខ្លួនឯងបង្កើតភាពរឹងមាំសម្រាប់ជាតិខ្លួនឯងអញ្ចឹងយើងត្រូវតែគ្រប់គ្រងខ្ញុំគ្រប់គ្រង 100% បាទទៅលើការជីកព្រែកនេះហើយខ្ញុំឃើញបងប្អូនប្រជាពលរដ្ឋយើងដ៏ច្រើនលើសលប់បានបង្ហាញអំពីទឹកចិត្តរបស់គាត់នៃការគ្រប់គ្រងដែរអញ្ចឹងមានន័យថាបងប្អូនប្រជាពលរដ្ឋយើងសុទ្ធតែជាអ្នកដែលមានឆន្ទៈស្រឡាញ់ជាតិបាទចង់ឲ្យជាតិយើងមានភាពមានអធិបតេយ្យភាពទៅលើនយោបាយដោយលំដិតដូចសផលលើកឡើងចង់ឲ្យយើងមានកំណើនផលប្រយោជន៍សម្រាប់សេដ្ឋកិច្ចជួយដល់កម្មកររបស់យើងជួយដល់កសិកររបស់យើងជួយជំរុញកសិផលយើងឲ្យបាននាំចេញទៅក្រៅកាន់តែច្រើនជួយឲ្យថ្លៃដើមយើងទាបប្រកួតប្រជែងឈ្នះគេឲ្យសេដ្ឋកិច្ចយើងរីកចម្រើនមានមុខមាត់នៅក្នុងឆាកអន្តរជាតិអ្នកណាក៏ប្រាថ្នាចង់បានដែរដូច្នេះហើយខ្ញុំជឿថាមិនតែខ្ញុំទេគឺបងប្អូនប្រជាពលរដ្ឋយើងទូទាំងប្រទេសស្ទើរតែទូទាំងពិភពលោកអ្នកដែលរស់នៅបណ្ដាប្រទេសផ្សេងផ្សេងក៏មានការគាំទ្រច្រើនដែរតាមដែលខ្ញុំមើលតាមនិន្នាការរបស់ Social Media បាទបាទឥឡូវនេះដោយសារតែកម្មវិធីរបស់យើងគៀកម៉ោងដែរសូមជូនទៅលោកបណ្ឌិតៀបសុផលតើមានអ្វីដែលជាមតិយោបល់ចុងក្រោយមុននឹងយើងបិទបញ្ចប់កម្មវិធីដែរបាទអ្វីដែលសំខាន់ក្នុងនាមជាអ្នកប្រវត្តិសាស្ត្របាទខ្ញុំមើលឃើញថាយើងជួបសោកនាដកម្មជាច្រើននៅក្នុងអតីតកាលបាទដោយសារសង្គ្រាមហើយជាពិសេសសង្គ្រាមនឹងកើតចេញពីនយោបាយផ្ដាច់ការហេតុដូច្នេះទៅថ្ងៃមុខមានតែផ្លូវមួយគត់ដែលយើងត្រូវដើរគឺលទ្ធិប្រជាធិបតេយ្យហើយលទ្ធិប្រជាធិបតេយ្យវានឹងទៅរលូនដោយសារអីនៅពេលដែលមានសន្តិភាពនៅពេលដែលបាត់បង់សន្តិភាពយើងឈប់និយាយហើយពីរឿងប្រជាធិបតេយ្យនៅពេលដែលស្រុកមានសង្គ្រាមគឺរឿងសេដ្ឋកិច្ចនេះក៏ត្រូវទុកមួយឡែកសិនធ្វើយ៉ាងម៉េចឲ្យតែឈ្នះហេតុដូច្នេះហើយទៅថ្ងៃមុខការលើកកម្ពស់សេដ្ឋកិច្ចការលើកកម្ពស់សេដ្ឋកិច្ចធ្វើឲ្យប្រជាជនបានរស់ស្រណុកសុខសប្បាយជីវភាពកាន់តែកើនឡើងដោយគម្រោងដែលថាយើងឃើញតាំងពីយើងបានសន្តិភាពឆ្នាំ1993ជាង13ឆ្នាំដែលសេដ្ឋកិច្ចយើងឡើងរហូតហើយមកដល់សប្តាហ៍ថ្ងៃនេះក៏កំពុងតែកម្រើកពីសម័យ Covid មកក៏កំពុងតែកម្រើកទៅមុខទៀតហើយយើងនឹងស្ទុះទៅមុខទៀតបើសិនជាយើងមានសន្តិភាពហើយបើយើងមានសន្តិភាពសេដ្ឋកិច្ចកើនទៅមុខលទ្ធិប្រជាធិបតេយ្យនឹងត្រូវបានពង្រឹងនេះហើយជានិរន្តរភាពនៃការអភិវឌ្ឍជាតិទៅថ្ងៃមុខបាទជូនសំណួរនេះទៅកាន់លោកបណ្ឌិតគីសេរីវត្តមានមតិយោបល់អ្វីជុំវិញប្រធានបទរបស់យើងនៅក្នុងថ្ងៃនេះដែរបាទជូនដល់ទស្សនិកជនបាទខ្ញុំគ្មានអ្វីក្រៅតែពីការគ្រប់គ្រងនៅក្នុងការកសាងប្រជាជាតិទេព្រោះថាទាំងខ្ញុំទាំងបងប្អូនប្រជាពលរដ្ឋសុទ្ធតែតម្កល់ប្រយោជន៍ជាតិជាធំហើយគ្មានជាតិឯណាមកស្រឡាញ់ជាតិយើងជាជាងខ្លួនយើងទេដូច្នេះហើយការលើកឡើងរបស់មហាជនមួយចំនួនក៏យើងគួរតែពិចារណាដែរ
ចំពោះការលើកឡើងថាប្រេងជីកនេះវាគ្មានប្រយោជន៍ក៏ប៉ុន្តែអ្វីដែលយើងធ្វើការសិក្សាគឺយើងឃើញហើយថាប្រយោជន៍វាមានច្រើនណាស់ណាប្រយោជន៍មានច្រើនណាស់ហើយម្យ៉ាងយើងធ្វើក្នុងទឹកដីយើងដើម្បីពលរដ្ឋយើងដើម្បីជាតិយើងដូច្នេះខ្ញុំគ្មានអ្វីក្រៅតែពីគ្រប់គ្រងហើយនឹងកោតសរសើរចំពោះអ្នកគ្រប់គ្រងហើយនឹងស្នើបន្តឲ្យមានការគ្រប់គ្រងបន្ថែមទៀតបាទសូមអរគុណលោកបណ្ឌិតបាទសូមអរគុណបាទទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីលោកអ្នកធ្វើតែបានតាមដានទស្សនានៅកិច្ចពិភាក្សាពិសេសជាកិច្ចពិភាក្សាដ៏គួរឲ្យចាប់អារម្មណ៍និងពោពេញទៅដោយធម្មពលបាទរវាងទូរទស្សន៍ព័ត៌មាន BTV ជាមួយនឹងភ្ញៀវកិត្តិយសទាំងពីររូបរបស់យើងអរគុណទូរទស្សនិកជនសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការតាមដានទស្សនានៅកម្មវិធីកិច្ចពិភាក្សាពិសេសនៅពេលនេះខ្ញុំបាទសំនៀងរួមជាមួយនឹងភ្ញៀវកិត្តិយសទាំងពីរសូមអរគុណនិងសូមជម្រាបលា